ងហើយបាទគ្រប់គ្នាអឺប្រទេសណាវេកើតនឹងទៅណាហូនទេតអាកមោទលីតអាកមោទលីអស់ពីនោះតចាសំណាក់នមោទលីមកញោមញោមទៅមកអង្គុយមកវេទាំងអស់គ្នាបងតេហោតានសាធិគិរិយតោសាហតោសម្មាសម្ពុទ្ធេសន្តោតានសាធិគិរិយតោអរហតោសម្មាសម្ពុទ្ធេសន្តោតានសាធិគិរិយតោអរហតោសម្មាសម្ពុទ្ធេសន្តោកាសាគុណដាសេព្រះបំដែងសង្ឃព្រះដៃចតានើយសម្រាលើយទាំងឡាយមានតធាជ្រះថ្លាបានយកនៅវត្តផលទាំងឡាយនេះមានទន្ទាមានចានមានឆ្នាំងរបស់ទាំងអស់យកមេករណាសម្បវាណាប្រគិនដល់ព្រះសង្ឃតាមបៃទុប្រាប្រាក្នុងវត្តចប់កម្មនេះហើយសូមអតិចំពោះលោកអ្នកតាមមានគុណទាំងឡាយមានមេត្តាបៃតាជាដើមផងដល់យើងខ្ញុំព្រះករណាទាំងឡាយផងអស់កាលជាវែងតវងអវរៈទីដងផងអវរៈបីដងផងសាធុផងយកប្រកែងខាងនេះខ្ញុំប្រោះខ្ញុំប្រោះខាងនេះសុំទុយចូលអត់ប្រកែងល្មមគេមិនសុំគេតែប្រកែងណាគេតែគេណាណាអប្រកែងគ្រប់អស់អក៏នៅសាលនាំរាប់ប្រាំងសន្លឹកប្រកែងផ្ញើទៅតាមតាមអធិការយកប្រាក់ប្រាំងសន្លឹកទៅតលៃរបស់5អង្គទៀតពីលោកតាមវត្តជុំអប្រកែងណាយផ្ញើណាណាណាមិនប្រកែងលោកគ្រូចៅអធិការទេណាណាយអាខ្ញុំចាប់ហើយយកសុំយកទៅប្រកែងមកប្រកែងណាក៏បានទេសិយាណាស់ណាស់ប្រកែងណាស់យកខាងបារាំងមានសាធាអអង 20,000 បោះរាល់ថ្ងៃបានកម្លាំងធោ4 10អ្នកនៅអាមេរិកទៅឃើញហើយយល់ចូលយកមកមកទីវត្តចាស់បានអង្គឯកុនមកបានអង្គរមកទីមករមកអីចាមកមកនេះទៅអស់ហ្នឹងនិយាយទេជំនាន់កូនចាស់ចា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 កូនចាស់មានតរដៃណាជំនាន់ចាចាអង្គុយនេះតែកាយខាងនេះមកមាត់កាយតែខ្លួនឯងមកដាក់កាន់អុយនេះដាក់ខាងនេះមកពេលនេះបានកង់តាបានមកដល់កង់ចេញមកកូន
អី2សបកមួយទៀតគេលុយដល់ហើយ free តែមួយហ៎ free សបកសំសៃសបកតែអង្គទៅអ្នកគុំណាគេជិះទៅគេនឹងខ្លួនបងអូនេះកំពុងគិតណាស់មែនបងខ្មែរបងថៃបងបូលីតទៀតធំធំធំតបានជួយគុនខ្មែរច្រើនហើយតាមរយៈអង្គអាត្មាភាពជួយជំពីការជំទូរកត់ជួយទិញអតេសគ្រប់ផ្នែកកុំព្យូទ័រដាក់ក្នុងសាលាស្រុកអង្គរហើយយើងច្រើនគ្រឿងខ្ញុំនៅក្នុងគុំវិស័យក្រោបសរុបទាំងអស់ចិត្ត10គ្រឿងកណ្ដាកុំព្យូទ័រនិងម៉ាស៊ីន print តតមួយមិត្តភ័ក្ដិអាឡ័យឆ្នាំនេះគាត់ចោះមកគាត់ផ្ទាល់ខ្លួនបងអង្គណាបានហាត់ហ្នឹងហើយដាក់ថងយាមទៅសំសៃបងបោះទៅសស្អាតបងអញ្ចឹងបាទមួយទៅនេះចេះខ្លាចាប់ប្រទីនចែកទៅវិញចែកទៅចែកទៅខ្ញុំចែកតាមសบายខ្ញុំហើយអស់ចិត្តបងមកដល់ហើយមិនងាយទេខ្ញុំបងខ្លាតាមតែគេធ្វើចង់ធ្វើបងខ្លាតាមគេរហូតហ្នឹងហើយឥឡូវបានមកដល់ផលដៃហើយបងតាមសบายខ្ញុំ